លោកពុកម៉ែបងប្អូនមកហូបឡើងបេះស្វាយខ្ញុំបងប្អូនគ្នាអត់សូវខ្ពស់ប៉ុន្មានទេបងប្អូនមើលខាងក្រោយហើយដល់ណានេះទីក៏មួយទៅតាម បងប្អូនប្រហែលជាឃើញហើយថាពួកខ្ញុំកំពុងតែយកស្វាយអីយ៉ាងនេះគឺកម្ពស់ពីលើមកប្រហែលជាជិត10ម៉ែត្របងប្អូនពួកដែរហើយខ្ញុំមកប្រពន្ធខ្ញុំយកក្រោមខ្ញុំយកក្រោមខ្ញុំឆ្លៀតថតពីលើបងប្អូនហើយខ្លាចប្រពន្ធខ្ញុំខ្លាចឆ្លៀតទូរស័ព្ទចឹងព្រោះយើងអត់យើងក្រចឹងយើងត្រូវតែថែរក្សាវាបន្តិចខ្លាចថ្ងៃណាមួយគឺអត់មានប្រាក់ហើយនេះគឺលើដើមទេសភាពស្អាតបងប្អូនអើយហើយមើលទេសភាពមើលខ្យល់អាកាសស្រិតស្រិតហើយមើលខ្ញុំឲ្យមើលផ្លែស្វាយបងប្អូនហើយនេះគឺចិត្តប្រុសគេកំពុងតែប្រុសស្រោបងប្អូនតែខ្ញុំមិនថតឲ្យចែមួយគាត់ដល់ប្រុសស្រោម្នាក់ឯងបីវិញតាព្រមឯងបងប្អូនខ្លាំងជាងហើយនេះគឺទេសភាពនៅស្រុកថៃនៅស្រុកគេបងប្អូនទឹកនោះហើយនេះគឺផ្លែស្វាយបងប្អូនខ្ញុំក៏ទ្រាំបានឃើញវាល្អពេកស្មានតែចាស់បងប្អូនអើយបងប្អូនស្មានតែចាស់ដល់ពេលដាក់ខំក្រឹបមកទុំបងប្អូនផ្អែមដល់កស្វាយឆ្ងាញ់បងប្អូនមើលទៅទឹកមុខដឹងហើយហើយវីដេអូចាំខ្ញុំដាក់សលេងស៊ីមួយដល់ពេលខ្ញុំហូបស្វាយដែលវាឆ្ងាញ់បងប្អូនណាហើយគឺអែមមែនទេបងប្អូនគឺផ្អែមឆ្ងាញ់ប្រយស្វាយផ្អែមប្រយនឹងគេហៅស្វាយទេខ្ញុំសូវស្គាល់មកតែរឿងស្វាយរឿងអីតែបងបើចាស់វិញមិនទេបងប្អូនជូរជួយម៉ែបងប្អូនហើយមួយខ្ញុំដាក់សលេងស៊ីនៅស្ដាប់បងប្អូនតែវាឆ្ងាញ់មែនទេបងប្អូនហើយនៅក្រោមក៏នេះដែរអ្នកក្រោមនៅចាំខ្ញុំបេះស្វាយបងប្អូននៅចាំខ្ញុំបេះស្វាយនៅក្រោមហើយបងនៅចាំខ្ញុំរើស្វាយអ្នកក្រោមក៏គេហូបដែរតែយើងនៅលើវាអេមដែរអ្នកធំអ្នកទូច្រើនហើយឆ្ងាញ់ជួយមកបងប្អូនមើលទៅមកជាតិមកផ្អែមមកផ្អែមនេះស្ករខ្ញុំដាក់សលេងស៊ីនៅស្ដាប់ មកដល់អត់ទុំមកចាស់មកបងខ្ញុំនៅក្រោមមកនៅលើដើម ក៏ស្ដាប់សលេងស៊ីនេះគឺឆ្ងាញ់ណាស់បងខ្ញុំដាក់យកហើយរំអស់មួយផ្លែគឺឆ្អែតហ្មងបើនិយាយរួមមួយផ្លែនេះគឺបើឃើញរូបពិតប្រហែលជាប៉ុនខ្លួនដៃបងតែយើងមើលកាមេរ៉ាវារៀងទូចបងហើយគឺឆ្ងាញ់មែនដាក់អស់លីងហើយប្រញាប់ទៅធ្វើការដែរបងប្អូនហូបឲ្យចាប់រួចចាប់លឿនណាអានបេះស្វាយបន្តទៀតឲ្យតែលាក់ទឹកមួយទៅហើយវីដេអូនឹងប៉ុណ្្នឹងឯងបងប្អូន។